ជាបន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស KPR ដែលផ្សាយចេញពីទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកលំដាប់តទៅនេះសូមអញ្ជើញតាមដានស្ដាប់នៅមេតិការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ពីរាជធានីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងសេរីដេករួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូនដំណឹងកម្មវិធីផ្សាយសម្រាប់ថ្ងៃសុក្រ7កើតខែមិថុនាឆ្នាំវកអត្តសកពុទ្ធសករាជ2017 ជាកេតបោកសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមានលោកសំរងស៊ីអះអាងថារូបលោកក៏ជាជនរងគ្រោះម្នាក់ក្នុងចំណោមជនរងគ្រោះជាច្រើនអ្នកដែលត្រូវបានគេរឹបអូសយកទ្រព្យសម្បត្តិនិងផ្ទះសម្បែងទូតអាមេរិកនៅតែបន្តធ្វើការងារជាមួយរដ្ឋមន្ត្រីការបរទេសថ្មីជុំវិញលោកមីកសវណ្ណារានិងលោកអ៊ុំសំអាន តុលាការអាមេរិកនិងបើកសវនាការលើសំណុំរឿងលោកមីកសមនារាដែលប្តឹងលោកហ៊ុនសែននិងកូនប្រុសនៅដើមសប្តាហ៍ក្រោយអត្ថបទចំណេះដឹងទូទៅស្ដីអំពីអង្គការជីដូណាភាគទី6បទវិភាកស្ដីអំពីបំណុលនិងទណ្ឌកម្មជាមួយកញ្ចប់អ្នកទោសពាណិជ្ជការនៃដំណោះស្រាយនយោបាយកម្ពុជាភាគទី1ចាស់សម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅកិច្ចសំណួរដេញដោលស្ដីអំពី តារូបភាពបែបណាដែលបង្ហាញឲ្យឃើញថាយួននៅតែបន្តមហិច្ឆតាចង់បានកម្ពុជា ចា៎អរលោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅព័ត៌មាន លោកសំរងស៊ីអះអាងថារូបលោកក៏ជាជនរងគ្រោះម្នាក់ក្នុងចំណោមជនរងគ្រោះជាច្រើនអ្នកដែលត្រូវបានគេរឹបអូសយកទ្រព្យសម្បត្តិនិងផ្ទះសម្បែង លោកឈឹមកឹមត្រីរាយការណ៍ជូនរព័ត៌មាននេះប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីបានកំពុងនិរទេសខ្លួននៅឯក្រៅប្រទេសបានថ្លែងលើកឡើងថាលោកក៏ជាជនរងគ្រោះម្នាក់ក្នុងចំណោមជនរងគ្រោះជាច្រើនអ្នកទៀតនៅក្នុងប្រទេសកម្ពុជាដែលត្រូវបានគេរឹបអូសយកទ្រព្យសម្បត្តិនិងផ្ទះសម្បែងលោកសំរងស៊ីបានសរសេរសារនៅលើទំព័រ Facebook របស់លោកកាលពីល្ងាចថ្ងៃទី2ខែកុម្ភៈម្សិលមិញនេះថាអ្នកដែលរឹបអូសទ្រព្យសម្បត្តិរបស់លោកក៏ដូចជាពលរដ្ឋខ្មែរជាច្រើនអ្នកទៀតនោះ គឺដោយសារតែរដ្ឋាភិបាលគណៈបកប្រជាជនកម្ពុជាហើយលោកបានចោទប្រកាន់គណៈបកប្រជាជនកម្ពុជាថាជាចោរប្លន់ទ្រព្យសម្បត្តិរបស់ពលរដ្ឋខ្មែរជាងនេះទៅទៀតលោកថាគណៈបកប្រជាជនកម្ពុជាក៏ជាដើមចោមធំបំផុតដោយសារតែរឿងគណៈបកប្រជាជនបានខុបខិតគ្នាជាមួយតុលាការដើម្បីធ្វើបាបប្រជាពលរដ្ឋស្លូតត្រង់របស់ខ្លួនលោកសំរងស៊ីលើកឡើងយ៉ាងដូចនេះធ្វើឡើងក្រោយពីប្រធានគណៈបកប្រជាជនកម្ពុជាគឺលោកហ៊ុនសែនបានព្រមមានថាន
លោកហ៊ុនសែនបានសុខបានលុយចំនួន 1 លានដុល្លារទៅនាងធីសវណ្ណថាថាជាការបំផ្លើសធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់លោកហ៊ុនសែនលោកគីតិចបញ្ជាក់ថាអំពើដែលលោកសំរងស៊ីបានប្រព្រឹត្តគឺជាការអាងបំផ្លើនិងជាការទម្លាក់កំហុសដោយអសុចរិតដោយបានចោទប្រកាន់មូលបង្កាយផ្ទុយពីការពិតក្នុងចេតនាទុច្ចរិតបំផន់មតិសាធារណៈមតិជាតិនិងអន្តរជាតិដែលធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរបំផុតដល់កិត្តិយសនិងកិត្តិស័ព្ទរ
ត្រូវបានគេបង្ហោះចែកគ្នាមើលទូទាំងប្រទេសតាំងពីបីបួនខែមុនមកម្ល៉េះក្នុងរយៈពេលកន្លងមកនេះលោកហ៊ុនសែនមិនបានបដិសេធរុកថតនេះទេហើយការមិនបដិសេធរុកថតនេះត្រូវធ្វើឲ្យគេជឿជាក់ថាលោកហ៊ុនសែនទទួលស្គាល់រុកថតនេះបង្ហាញពីខ្លឹមសារនៃការសន្ទនាយ៉ាងពិតប្រាកដរបស់លោកហ៊ុនសែនជាពិសេសត្រង់ចំណុចការផ្ដល់សំណងសុខបានលុយចំនួន1លានដុល្លារខ្ញុំឈឹមគឹមត្រីវិសុខម៉ែប៉ោះ KPR រដ្ឋមន្ត្រីការបរទេសថ្មីជុំវិញលោកមីងសវណ្ណារានិងលោកអ៊ុំសំអាតលោកពេជ្រវិស្នារាយការណ៍ជូនទៅព័ត៌មាននេះមន្ត្រីជាន់ខ្ពស់នៃស្ថានទូតអាមេរិកប្រចាំកម្ពុជាបានថ្លែងប្រាប់លោកមីងសវណ្ណារាដឹងថាករណីសំណុំរឿងរបស់លោកមីងសវណ្ណារាមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិនិងសមាជិករដ្ឋសភាលោកអ៊ុំសំអាតដែលសំណុំរឿងនេះពាក់ព័ន្ធទៅនឹងនយោបាយ គឺស្ថានទូតអាមេរិកនៅកម្ពុជានៅតែបន្តយកចិត្តទុកដាក់បំផុតហើយក៏បានធ្វើការជាមួយនឹងរដ្ឋមន្ត្រីការបរទេសអាមេរិកថ្មីលោករិចធីលឺសិនដែលទើបស្បត់ចូលកាន់តំណែងជាផ្លូវការកាលពីថ្ងៃប្រហ័សទី2ខែកុម្ភៈឆ្នាំ2017កន្លងទៅការថ្លែងរបស់មន្ត្រីជាន់ខ្ពស់នៃស្ថានទូតអាមេរិកដូចខាងលើនេះគឺក្នុងការចោះជួបសួរសុខទុក្ខលោកមីងសវណ្ណារានិងលោកអ៊ុំសំអាននាព្រឹកថ្ងៃសុក្រទី3ខែកុម្ភៈនេះ អ្នកឯកពន្ធនាគារប្រៃសណែនាំនាងរាជសហរដ្ឋអាមេរិកមកពីគណៈបក្សសាធារណរដ្ឋលោកអេនរ៉យនិងអ្នកតំណាងរាជមកពីគណៈបក្សប្រជាធិបតេយ្យលោកអេលែនលូវិនថលប្រចាំរដ្ឋកាលីហ្វូនីយ៉ាបាននឹងកំពុងធ្វើសកម្មភាពនយោបាយការទូតជាមួយរដ្ឋបាលថ្មីរបស់ប្រធានាធិបតីដូណាល់ត្រាំតាមរយៈក្រសួងការបរទេសអាមេរិកដើម្បីតាមដាននិងជំរុញរកដំណោះស្រាយការទូតជុំវិញករណីរបស់លោកមីងសវណ្ណារានិងលោកអ៊ុំសំអាន ព្រោះថាវាជាករណីសំណុំរឿងបញ្ហានយោបាយដែលប៉ះពាល់ដល់សិទ្ធិសេរីភាពបញ្ចេញមតិសិទ្ធិធ្វើបាតកម្មតវ៉ាដែលជាការរំលោភទៅលើគោលការណ៍លទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សពីការរដ្ឋបិទនិងបំពានផ្លូវច្បាប់តាមប្រព័ន្ធតុលាការដែលជាឧបករណ៍នយោបាយរបស់ជនផ្ដាច់ការមន្ត្រីស្ថានទូតរូបនេះបានបញ្ជាក់ថាស្ថានទូតនឹងតាមដានដោយយកចិត្តទុកដាក់លើករណីសំណុំរឿងរបស់លោកមីងសវណ្ណារា នៅក្នុងសាវនាការកាត់ក្តីនៅតុលាការអាមេរិកនាថ្ងៃទី6កុម្ភៈឆ្នាំ2017ខាងមុខនេះលោកមីងសវណ្ណារាក៏បានប្រាប់មន្ត្រីជាន់ខ្ពស់នៃស្ថានទូតអាមេរិកថាអ្នកទស្សនយោបាយដែលកំពុងរស់នៅក្នុងពន្ធនាគារប្រៃសណែនទាំងអស់គឺមានជីវភាពរស់នៅប្រចាំថ្ងៃស្រួលឬលំបាកវាអាស្រ័យទៅលើស្ថានភាពនយោបាយនៅកម្ពុជាអាប់អួរឡើងកម្ដៅឬត្រជាក់ពីសំណាក់ពួកអ្នកដឹកនាំកម្ពុជាក្នុងគណៈបកកណ្ដាលអំណាច ឬគណៈបកប្រឆាំងដែលបានប្រើប្រាស់សម្ដីវាប្រហារគ្នាក្នុងគណៈការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅសល់ពេលត្រឹមតែ4ខែទៀតប៉ុណ្ណោះនឹងការបោះឆ្នោតជាតិជាសកលនៅឆ្នាំ2018ខាងមុខនេះខ្ញុំពេជ្រវាសនាវិជ្ជាខ្មែរប៉ុស KPR ភ្នំពេញ តុលាការអាមេរិកនិងបើកសវនាការលើសំណុំរឿងលោកមីងសវណ្ណារាដែលប្តឹងលោកហ៊ុនសែននៅកូនប្រុសនៅដើមសប្តាហ៍ក្រោយលោកសុកសានជំរាបជូនដល់ប៉ារ៉ាមីនីតុលាការសហរដ្ឋអាមេរិកនិងបើកសវនាការលើសំណុំរឿងលោកមីងសវណ្ណារាដែលប្តឹងលោកនាយករដ្ឋមន្ត្រីកម្ពុជានិងកូនប្រុសលោកហ៊ុនម៉ាណែតនៅដើមសប្តាហ៍ក្រោយពាក់ព័ន្ធនឹងសំណុំរឿងធ្វើភេរវកម្មនិងធ្វើទារុណកម្មតាមរយៈការឃុំឃ្លួនស្រេចតាមពើចិត្តក្រៅច្បា
ដែលបានបង្ហោះវីដេអូឃ្លីបនិងបង្ហោះជាសាធារណៈជាថ្មីទៀតនៅថ្ងៃសុក្រនេះថាតុលាការនៅក្នុងក្រុងលូសអាន់ជេលេសរដ្ឋកាលីហ្វ័រញ៉ានិងបើកសវនាការនៅថ្ងៃច័ន្ទទី 6 ខែកុម្ភៈវេលាម៉ោង 8:30 នាទីព្រឹកលើសំណុំរឿងលោកមីសវណ្ណារាដែលប្តឹងលោកនាយករដ្ឋមន្ត្រីកម្ពុជានិងកូនប្រុសលោកហ៊ុនម៉ាណែត ហើយលោកស្រីជេមីមៀតក៏បានប្រាប់ទៅជួបរួមនឹងតាមដានករណីនេះនៅតុលាការសហរដ្ឋអាមេរិកនោះផងដែរក្រុមមេធាវីអន្តរជាតិដែលការពារលោកមីសវណ្ណារាធ្លាប់លើកឡើងថាបណ្ដឹងរបស់លោកផ្ដោតលើករណីអង្គរៈលោកហ៊ុនម៉ាណែតចាប់បោកលោកផលហេបណ្ដាលឲ្យរបួសឆ្អឹងខ្នងកាលពីថ្ងៃទី 9 ខែមេសា ខណៈមន្ត្រីតុលាការរូបនោះយកដីការជូនលោកហ៊ុនម៉ាណែតពេលគាត់ទៅអាមេរិកលោកថាមពើហង្សានេះបានរំលោភលើច្បាប់រដ្ឋកាលីហ្វ័រញ៉ានិងរំលោភច្បាប់ជាតិសហរដ្ឋអាមេរិកផងដែរ
ចំណែកភេរវកម្មអន្តរជាតិក្រមមេធាវីលោកមីសវណ្ណរាបានបញ្ជាក់ថាភេរវកម្មនេះស្ថិតក្រោមច្បាប់ប្រឆាំងភេរវកម្មរបស់អាមេរិកដោយសារតែមានការចោទប្រកាន់ថាធ្វើទរណកម្មលើលោកមីសវណ្ណរាដែលមានសេចក្តីអាមេរិកកំពុងជាប់ពន្ធនាគារនៅកម្ពុជាប៉ុន្តែអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសាន ធ្លាប់មានប្រសាសន៍ថានៅថ្ងៃសវនាការនោះប្រហែលជាមិនមានដំណាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងកូនប្រុសច្បងលោកហ៊ុនម៉ាណែតចូលស្ដាប់សវនាការនៅសហរដ្ឋអាមេរិកនោះទេគូរំលឹកថាមន្ត្រីគណៈបកសុគ្រូជាតិលោកមីសវណ្ណរាដែលមានសេចក្តីអាមេរិកដែលបានដាក់ពាក្យប្តឹងនៅសហរដ្ឋអាមេរិកប្រឆាំងនឹងលោកហ៊ុនម៉ាណែតនិងរដ្ឋាភិបាលកម្ពុជាដោយចោទពីបទធ្វើភារកម្មនិងធ្វើទរណកម្មតាមរយៈការឃុំឃ្លួនស្រេចតាម
ខ្ញុំសុកសានវិទ្យុខ្មែរប៉ុស្តិ៍ KPR រីកាពីភ្នំពេញ ស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍លោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជា ខតហៀរីងសូមអញ្ជើញចូលរួមស្ដាប់ការបើកសាវនាកាដែលពាក់ព័ន្ធនឹងការប្តឹងរដ្ឋាភិបាលលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតពីបទភេរវកម្មឆ្លងដែននឹងការធ្វើទីរណកម្មមនុស្សដែលចាប់ផ្ដើមនៅថ្ងៃច័ន្ទទី 6 ខែកុម្ភៈឆ្នាំ 2007វិលៀមម៉ោង 8:30 ព្រឹកនៅឯ US District Court Central District Oscar California 306 Hot Room 10 Honorable George W. U. Los Angeles, CA. Som Akun. At the bottom, then to those, they appear on Kati Nona, Pitti Pramoy. យូននឹងចាន់ហាណូយបើកកលបិចបោកសម្ដេចសីហនុនៅវេលាម៉ោង 1:00រសៀលនៃថ្ងៃទី 18ខែមីនាឆ្នាំ 1៩៧០រដ្ឋសភាខ្មែរបានប្រកាសទម្លាក់សម្ដេចសីហនុចេញពីដំណែងប្រមុខរដ្ឋនៅពេលដែលសម្ដេចកំពុងតែសំណាក់នៅអតីតក្រុងមូស្គូនៃអតីតសហភាពសូវៀតជូអេនឡាយលើកទឹកចិត្តសម្ដេចសីហនុនិងផាងយ៉ាងដុងរដ្ឋមន្ត្រីក្រសួងការបរទេសវៀតណាមខាងជើង ឲ្យបង្ការរណសេរមួយដែលគេនឹងប្រកាសបង្ការនាខែមេសាមួយខែក្រោយមកទៀតនៅថ្ងៃទី 25មីនាសម្ដេចសីហនុក៏បង្ការរណសេរមួយដែលមានឈ្មោះថារណសេររូបរុងជាតិកម្ពុជាដែលមានខៀវសំផនហ៊ូយុនហ៊ូនឹមជាអ្នកគ្រប់គ្រងអឹតលាក់ដើម្បីប្រឆាំងនឹងរដ្ឋាភិបាលលន់នល់នៅថ្ងៃទី 25ខែមេសាក្រោមការផ្ដើមគំនិតរបស់សម្ដេចសីហនុ និងក្រោមអធិបតេយ្យភាពរបស់រដ្ឋមន្ត្រីទី 1ចិនជូអេងឡាយមានការបើកប្រជុំមួយទៀតដើម្បីបង្ការរណសេរ្សរួមជាតិទាំងបីនៃឧបទ្វីបឥណ្ឌូចិនដែលមានទ្រង់សុផានវងឡាវផាងយ៉ាងដុងវៀតណាមខាងជើងគឺងៀនហូថូវៀតណាមខាងត្បូងជាអ្នកចូលរួមប្រជុំបើតាមសេចក្តីប្រកាសរួមទីកន្លែងប្រជុំនេះស្ថិតនៅចំព្រំដែននៃប្រទេសទាំងបីគឺចិនឡាវនិងវៀតណាម តែបើយោងតាមសេចក្តីសម្ភាសន៍មួយរបស់ទ្រង់សុផានវងជាមួយអ្នកកាសែតស្រីជាតិប៉ូឡូញម្នាក់ទ្រង់សុផានវងបានអះអាងថាការប្រជុំនេះបានប្រព្រឹត្តឡើងនៅទីកន្លែងមួយនៃខេត្តកង់តុងស្រុកចិនជាមួយគ្នានេះចិនប៉េកាំងចាត់បេសកជនពិសេសឲ្យទៅជួបលោកលន់នល់នៅឯភ្នំពេញដើម្បីសុំចរចាចិនសុំឲ្យលោកលន់នល់គិតហើយសម្រេចនៅកិច្ចសន្យាបីខរហូតដល់បំណាច់ខែមេសា កិច្ចសន្យាបីខនោះគឺ1សូមឲ្យរដ្ឋាភិបាលលោកលន់នល់សម្រួលការដឹកស្បៀងនិងអាវុធគ្រប់យ៉ាងទៅឲ្យយៀកកងកាត់តាមស្រុកខ្មែរដើម្បីវាសឹកជាមួយវៀតណាមខាងត្បូង 2
យល់ព្រមឲ្យយួនខាងជើងដាក់តបនៅស្រុកខ្មែរ 3 យល់ព្រមទទួលស្គាល់បរិវារចិនហើយសុខចិត្តធ្វើឃោសនាឲ្យពួកនេះតាមគ្រប់មធ្យោបាយ បើលោកលន់ណោះទទួលស្គាល់ខទាំង 3 នេះពេលកាំងនឹងតតចោលសម្ដេចសីហនុ ហើយទទួលស្គាល់សាធារណរដ្ឋខ្មែរវិញ តែលោកលន់ណោះមិនព្រម ស្អែកឡើងថ្ងៃទី 1 ឧសភាឆ្នាំ 1970 ចិនប្រកាសទទួលស្គាល់សម្ដេចសីហនុ ម៉ៅសេតុងប្រកាសជាអឡារិកថា ចិនស្ម័គ្រចិត្តផ្ដល់ជំនួយជាទឹកប្រាក់ តាមសម្ដេចត្រូវការ ព្រមទាំងប្រកាសថា ដល់ពេលណាសម្ដេចទទួលជ័យជំនះ សឹមសងចិនវិញ ចិនមិនកាត់ការប្រាក់ទេ 5 ថ្ងៃក្រោយមកទៀត គេក៏បានបង្កើតរដ្ឋាភិបាលមួយ ដែលមានឈ្មោះថា រដ្ឋាភិបាលបង្រួបបង្រួមជាតិកម្ពុជា ដែលមានសម្ដេចប៉ែនណុតជានាយក ចៃសេងជារដ្ឋមន្ត្រីទទួលបន្ទុកខាងបេសកកម្មពិសេស ដែលដើរតាក់ទងគ្រប់បរទេស ពិសេសពួកមជ្ឈិមប្រទេស ចិននឹងយួនយៀកកុងជួយសម្ដេចសីហនុ ដូច្នេះមិនទំនងទាល់តែសោះ ព្រោះខ្ញុំនៅចាំមាត់នៅឡើយថា ក្នុងបកគមនីហិណ្ឌូចិន គេបានចែងច្បាស់យ៉ាងច្បាស់លាស់ណាស់ថា ដំណាក់ការជាដំបូងត្រូវកំទេចសក្តិភូមិ ចុះឥឡូវនេះ ហេតុដូចម្ដេច បានជាបកគមនីហិណ្ឌូចិន បែរជាគាំទ្រសម្ដេចសីហនុ ដែលជាសក្តិភូមិទៅវិញ ចំណែកIQសំផន មេខ្មែរក្រហម ដែលមាននិន្នាការខ្មែរ ហើយដែលរត់ចោលស្រុកដោយសារការចោទប្រកាន់របស់សម្ដេចសីហនុ ថាជាស្ត្រេសក្បត់ជាតិនោះ បែរជាស្រន់ស្លោ ឆ្លេឆ្លា បបួលគ្នាចុះហត្ថលេខា គាំទ្រសម្ដេចសីហនុ នៅថ្ងៃទី 26 ខែ 3 ឆ្នាំ 1970 នឹងគេដែរ បបផែតដែលមានជាបញ្ច្រាសបណ្ដោយ ដោយបានអធិប្បាយមកខាងលើនេះ ក៏ដូចជានាំសាំងជាច្រើនពាន់តោន ទៅចាក់ស្រោតដុតប្រទេសកម្ពុជាតែម្ដង ព្រោះផានយ៉ាងដុក បានត្រៀមខ្លួនរងចាំឱកាសនេះជាយូរមកហើយ លុះឱកាសល្អមកដល់យ៉ាងនេះ វាបញ្ជាឲ្យបដូយបន្លំប្រើយីហោខ្មែរក្រហម នៅលើដើមទ្រូងពាក់រូបសម្ដេចសីហនុគ្រប់គ្រប់គ្នា យកលេស ហក់លោតកញ្ជ្រោលដូចភ្នំភ្លើង វាយសម្រុក កំទេចសម្លាប់ខ្មែរលន់នល់ ដែលជាម្ចាស់ទឹកដីកម្ពុជាពិតៗ ព្រមទាំងស្រេចជ័យយោសម្ដេចឪ ខ្ញុំខំស្រាវជ្រាវរកព័ត៌មានខ្លះៗ ដែលស្ដីអំពីការដែលបដូយ បានចេញមកវាយកំទេចប្រទេសខ្មែរដូចតទៅ កងពលធំលេខ 1 កងវិរៈសេនាធំ លេខ 101D មានបដូយ 2000 នាក់ តាំងនៅមូលដ្ឋានអង្គរបុរី ខេត្តតាកែវ កងពលធំលេខ 5 កងវិរៈសេនាធំ លេខ 174-05 និង 275 មានបដូយ 5000 នាក់ តាំងមូលដ្ឋាននៅស្នួល ខេត្តក្រចេះ កងពលធំលេខ 7 កងវិរៈសេនាធំ លេខ 141-165 និង 209 មានបដូយ 6200 នាក់ តាំងមូលដ្ឋាននៅមេមត់ ខេត្តកំពង់ចាម កងពលធំលេខ 9 កងវិរៈសេនាធំ លេខ 95C 271 និង 272 មានបដូយ ចំនួន 6000 នាក់ តាំងមូលដ្ឋាននៅជប់ ខេត្តកំពង់ចាម កងទ័ពលេខ B3 កងវិរៈសេនាធំ លេខ 24 28 40 65 និង 95 មានបដូយ 1800 នាក់ តាំងមូលដ្ឋាននៅបកែវ ខេត្តរតនគិរី បន្ថែមលើអង្គភាពនេះ នៅអមសេនាធិការ មានបដូយ 12000 នាក់ ចំណែកឯក្រុមដឹកជញ្ជូនភ័ស្តុភារសឹក មានបដូយ 23000 នាក់ កងពលធំលេខ 509 តាំងមូលដ្ឋាននៅក្រែង ស្នួល ខេត្តក្រចេះ យ៉ាងច្រើនមិនដឹងចំនួនពិតប្រាកដ បូករួមទាំងអស់ មាន 65000 នាក់ ដោយមិនគិតកងពលធំលេខ 509 សកម្មភាពបដូយ វាយកំទេចខ្មែរលន់នល់ ថ្ងៃទី 25 ខែ 4 ឆ្នាំ 1970 បដូយ ចេញមកពេញទី វាយកំទេចខ្មែរជាលើកទី 1 នៅឈើខ្មៅ ស្រុកកោះធំ ខេត្តកណ្ដាល បដួលរករៀនចូលយ៉ាងលឿន ធ្លាយមកដល់តាខ្មៅ រហូតដល់ក្បាលថ្នល់ នៅថ្ងៃទី 15 ខែ មីនា ឆ្នាំ 1970 បដូយ ចេញមកពេញទី វាយកំទេចខ្មែរ នៅខេត្តកំពង់ធំ យើងមើលពីកប៉ាល់ហោះ ឃើញច្បាស់ បដូយ ជាច្រើនម៉ឺនក្បាល ច្បាំងទល់ទួជាមួយកងទ័ពជាតិខ្មែរ ទល់ទួយ៉ាងនេះ បដូយ ត្រូវស្លាប់គោលើគ្នាជាច្រើនពាន់ក្បាល ចោលខ្មោចពាសពេញព្រៃ ដូច្នេះ បដូយ ត្រូវបរាជ័យដកថយ នៅថ្ងៃទី 24 ខែកញ្ញា ឆ្នាំ 1971 បដូយ ចេញមកពេញទី វាយកំទេចបំផ្លាញទំនប់ទឹកព្រៃថ្នោត នៅថ្ងៃទី 5 ខែឧសភា ឆ្នាំ 1972 បដូយ ចេញមកពេញទី វាយកំទេចបំផ្លាញស្ពានព្រះមុនីវង្ស
Pì thay tì muối, đo thay tì đập bí khai cả cả đá, bộ đối, trình một bình tí, vì công tách khmái, nơi sọc ông ta sáu khai ta cao. Khnông khai say há, bộ đu trình một bình tí, vì công tách khmái nơi cầm bùng trọ bạc, nơi giúp thay tì pra muối, tờ pram pi tổ lá. Bộ đối, chỉ trán bọn cả bá, trình một bình tí, vì công tách bầm phán spin chí rô trong bà. Bê viết đọ thòi tờ vĩnh, vì chào khmái nơi khnông xã mô rập húm, bạch sập bây cả bà. Nâng trái con tọp chiếc khmái chặt bán bàm bì kỳ bàl. Nâng ngày tìm mà phải bàm khai cùng phé, chân nằm mùi bóng bàm bùa rồi chết sập bún. Bộ đối, chỉ trán mừng kỳ bàl, trên một bình tí, bọt bì cầm tích phùm bà sốt, miền châm ngái bà màn bì kỳ lô mát, bì tì kỳ rong xoài riêng. Chà, à ta bắt chụp đề đăng tu tớ, đà lộn nệ niếc tươm tại bàn sạp nìa bê ní, xôm xe lê tà tâm đi sân. Điên khai xa ếc, điên chụp đăng lượng dụng nợp hiện bật tó, bột chụp niềm chút chị bật tó tiên. Được chụp nế, xôm à lộn nệ niếc cả nhá, rung chạm sạp của bầy khan. Bạn bị phía đầy âm phí, bòm nó nâng toàn là cám, chỉ mùi cần chậm nẹ tốt mình nè xa cá, đầy đậm nọ xa rái nơi dỗ bái nơi Campuchia phía tì mùi. Chà xâm rạp bọn bị phía ní, chung bếp chung đầy lột sổ văn thị. Campuchia, bàn chung phẹp bòm nọ kế nơi lớp bị phục lộ, miên tâm hôm chỉ tức prạc đòi tới chiêng mùi mơn liên đô la xa hạ rốt ảm rịch, nông rồi dạ phế chết cần lạc xa tà vọt mộng ní. Bọn tay nông bộ thiên bọt đài riêng cứ như vậy trầm tai bầm nồi sa hạ rót âm rịch chấm bẹ cá bị âm lồng tu sự vật chấm chết sập cướp cường đào rập bóp sa thiên nã rót khăm mái rập bò lục sinh na pramuk luồn nồi đại miền tức prạ praman chết buôn rồi liền đô la sa hạ rót âm rịch hai chiêm mình túc tre chân song đào rập tháp bị ba chấm non cào cào trong số máy rập bò bè hết chiên ở chợ Campuchia Pachibon đại đặc nồng đào rị rập tháp bị ba lục hồn sàn bản tai bầm nồi nít vi mình chỉ ca làm bạc nồng cá sna sôm ao rập tháp bị ba lục Donald Trump lục chào nụ tì. Bởi xin bởi dưới chi nạn đặc nòm khả mái, miền cọm xa lật hòa, bốc lực lạc nạ, nâng mì dịt, chè riêng rực bìa cà tụt, khả nông cá cho chè chỉ mùi xa rọt ảm rịch. Bởi tha bởi tết thì mùi đi mùi kì miên cô lì dụ bài, bà thải vị cá chi mùn xa thóa nâng áp vi vọt chi mùi bạc cầm chày. Xâm rạp chúi co sang hề tha ra chân nà xâm phòn chít, nâng phát xuân cúm một cách đo bởi tết cây cỏ, đồ chi Campuchia, tàm rời dạ chùm nuôi dư dẹt bì xa rọt ảm rịch chi đàm. រដ្ឋាភិបាលអាមេរិកគឺជាស្ថាប័នអន្តរជាតិបញ្ញត្តិដែលមានឥទ្ធិពលធំបំផុតក្នុងការសម្រេចឲ្យជំនួយថាវិការឬលុបបំណុលឲ្យបរទេសណាមួយដូច្នេះបំណុលដែលកម្ពុជាបានជំពាក់អាមេរិកវាក៏អាស្រ័យកម្ពុជាចេះធ្វើគោលនយោបាយចរចាដើម្បីលុបបំណុលអ្នកដឹកនាំលោកហ៊ុនសែនត្រូវដឹងពីអេរយាបទនយោបាយអាមេរិកតែគេចង់បានអ្វីពីយើង ហើយបើយើងក្រើកក្រតោមរបៀបសម្ដីឌឺដងគ្មានហេតុផលដែលធ្វើមិនយល់ដឹងមិនដឹងពីអតីតកាលប្រវត្តិសាស្ត្ររបស់កម្ពុជាគឺវាពិបាកណាស់សម្រាប់ការស្រាវជ្រាវចំណងបំណុលពីសហរដ្ឋអាមេរិកនោះពលរដ្ឋខ្មែរនឹងរីករាយនៅពេលឃើញកម្ពុជាមានមេដឹកនាំចេះរិះរោគវិធីសាស្ត្រជជែកចរចាដោះស្រាយបំណុលចេញពីសហរដ្ឋអាមេរិកតាមផ្លូវការទូតដែលចាំបាច់ណាស់ត្រូវតែមានលក្ខខណ្ឌឲ្យគ្នាទៅវិញទៅមកតាមកិច្ចព្រមព្រៀងណាម
ជាចម្ពាក់អាមេរិកគឺត្រូវការជជែកពិភាក្សាគ្នាជាមុនសិនការសង្កេតពីអ្នកវិភាគព្រឹត្តិការណ៍នយោបាយនៅកម្ពុជាបានមើលឃើញថាគោលនយោបាយការបរទេសកម្ពុជាបានលំអៀងងាករេទៅរកមហាមិត្តចិន ចេញពីការលើកស្ទួយសរសើរនៃចំណងមិត្តភាពស្អិតល្មួតក្រោមរូបភាពការផ្ដោតជំនួយឬប្រាក់កម្ចីហើយវាប្រហារឫគុណសហរដ្ឋអាមេរិកពីការបង្កវិបត្តិសង្គ្រាមឲ្យមានសោកនិរកម្មសម្រាប់មនុស្សនៅកម្ពុជាដោយគ្រាប់បែកបេ 50 ពីក្នុងអំឡុងសង្គ្រាមវៀតណាមនៅឥណ្ឌូចិនចុងទស្សវត្សឆ្នាំ 60 និងដើមទស្សវត្សឆ្នាំ 70ប៉ុន្តែអ្នកប្រវត្តិសាស្ត្របរទេសបានបង្ហាញថាការងាករេគោលនយោបាយការបរទេសលំអៀងរបស់លោកហ៊ុនសែនគាំទ្រចិនអាចមានចំណែកការទទួលខុសត្រូវផងដែរក្នុងអតីតកាលប្រវត្តិសាស្ត្របង្កើតឲ្យមានសង្គ្រាមនៅឥណ្ឌូចិនតាមរយៈការបង្កើតនិងគាំទ្រឲ្យមានរបបខ្មែរក្រហមតែកុម្មុយនីស្តចិនបានជួយអ្វីខ្លះសម្រាប់រដ្ឋាភិបាលលោកហ
ដែលមានចំនួនដីសម្បត្តិច្រើនជាងប្រាក់ចំណូលឥតសំណងដើម្បីកសាងហេដ្ឋារចនាសម្ព័ន្ធជាតិមិនថាប្រព័ន្ធធារាសាស្ត្រវារីអគ្គិសនីស្ពាននិងផ្លូវជាដើមដោយប្តូរទៅវិញនៅដីសម្បត្តិទានព្រៃឈើនិងរ៉ែហើយចំណូលឥតសំណងវិញចិនច្រើនផ្ដល់ជាសំណងអគាររដ្ឋ
ចំនួនសម្ភារៈយោធាកំភ្លើងយន្តហោះនិងរថយន្តក្នុងការពង្រឹងវិស័យកងទ័ពដែលចិនបានដែរខ្វាច់ខ្វល់ដល់ទូនីតិជាអ្នកសម្របសម្រួលវិបត្តិនយោបាយម្ដងណាឡើយជុំវិញបញ្ហាលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សហើយគេក៏មិនដែរប្រទះភ្នែកឃើញចិនមានគោលនយោបាយជួយសង្គ្រោះផ្នែកមនុស្សធម៌នៃជនភៀសខ្លួនខ្មែរម្ដងណាឡើយ នេះយើងមិនទាន់និយាយដល់កម្រិតចំនួនពាណិជ្ជកម្មទ្វេភាគីផងថាតើចិនបានបណ្ដាក់ទុនរកស៊ីនៅកម្ពុជាមានកម្រិតជួយចំណូលដល់ថវិកាជាតិទំហំប៉ុណ្ណាហើយរបររកស៊ីពីសំណាក់ចិនបានចំណេញពីខ្មែរក្នុងកម្រិតណាដែរក្នុងខណៈចិនខ្ចីដៃខ្មែរផ្ទះខ្មែរធ្វើទីតាំងចំនួនដើម្បីចំណេញនៅលើទីផ្សារអន្តរជាតិនោះមិនថាតំបន់ទីផ្សារអឺរ៉ុបឬទីផ្សារសហរដ្ឋអាមេរិកឡើយដែលជាទីផ្សារអនុគ្រោះពន្ធដល់ទំនិញនាំចេញពី
ហើយកម្ពុជាក៏មិនទាន់មានលទ្ធភាពងើបដល់សេដ្ឋកិច្ចរស់ដោយខ្លួនឯងនៅឡើយដែរបញ្ហាបារម្ភនេះយើងមិនទាន់និយាយដល់វិបត្តិនយោបាយការទូតពីសម្ពាធឥទ្ធិពលបរទេសផ្សេងៗមកលើកម្ពុជាទៀតផងចាបទវិភាគដែលលោកអ្នកនេះទើបតែបានស្ដាប់នាពេលនេះសូមស្លេះទៅត្រឹមនេះសិនសូមលោកអ្នកនាងរងចាំតាមដានស្ដាប់នៅភាគបន្តនាថ្ងៃស្អែកជាបន្តទៀត
ុខ្មែរប៉ុស្តិ៍សូមជូនកិច្ចសម្ភារចាសម្រាប់ចុងបញ្ចប់នៃការពិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់នៅកិច្ចសំណួរដេញដោលស្ដីអំពីតើរូបភាពបែបណាដែលបង្ហាញឲ្យឃើញថាយួននៅតែបន្តមហិច្ឆតាចង់បានកម្ពុជាចាសសម្រាប់នាទីនេះសួរដេញដោលដោយលោកសុវណ្ណរធីទៅកាន់លោកបណ្ឌិតហ៊ីរធីដូច្នេះសូមអស់លោកអ្នកនាងកញ្ញាតាមដានស្ដាប់ដូចតទៅបាទជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីមេត្រីបាទសម្រាប់កិច្ចសំណួរដេញដោលនៅថ្ងៃនេះវិទ្យុខ្មែរប៉ុស្តិ៍សូមលើកយកនៅប្រធានបទថាតើរូបភាពបែបណាដែលបង្ហាញឲ្យឃើញថាយួននៅតែមានមហិច្ឆតាចង់បានប្រទេសកម្ពុជាបាទវាគ្មិនរបស់យើងគឺលោកបណ្ឌិតហៀងរិទ្ធីប្រិយមិត្តជាទីមេត្រីលោកបណ្ឌិតហៀងរិទ្ធីគឺជាអ្នកវិភាគនយោបាយនិងសង្គមបាទជាដំបូងសូមជម្រាបសួរលោកបណ្ឌិតបាទបាទជម្រាបសួរលោកបណ្ឌិតយើងឃើញថាសម្ព័ន្ធភាពរវាងប្រទេសកម្ពុជាក៏ដូចជាទំនាក់ទំនងរវាងប្រទេសកម្ពុជាឃើញថាមានរយៈពេលជាច្រើនរយឆ្នាំហើយហើយសម្ព័ន្ធភាពនោះយើងឃើញថាខាងភាគីយួននឹងគេបានទទួលផលចំណេញយ៉ាងក្រាស់ក្រែលពីការចងសម្ព័ន្ធភាពការទំនាក់ទំនងគ្នាហើយអ្វីដែលធ្វើឲ្យខ្មែរភ្លេចមិនបាននោះគឺការបាត់បង់ទឹកដីកម្ពុជាក្រោមដែលមាន21ខេត្តក្រុងនឹងស្ថិតនៅក្រោមការគ្រប់គ្រងបានសម្រេចហើយនៅលើដៃនៃប្រទេសយួនបច្ចុប្បន្ននេះមិនប៉ុណ្្នឹងទេនៅតែមិនអស់ចិត្តគេបានមើលឃើញថាយួនបានបន្តគោលនយោបាយពីខ្មោចយួនហូជីមិញនឹងចូលមកលុកលុយនៅដែនដីកណ្ដាលទៀតដើម្បីចង់ធ្វើការគ្រប់គ្រងឲ្យអស់តែម្ដងអញ្ចឹងតាមការមើលឃើញរបស់លោកបណ្ឌិតថាតើមានរូបភាពបែបណាខ្លះដែលអាចសន្និដ្ឋានបានថាយួននឹងនៅតែមានមហិច្ឆតាបន្តពីខ្មោចយួនហូជីមិញនឹងចង់គ្រប់គ្រងទឹកដីកម្ពុជាកណ្ដាលយើងបន្តទៀតនោះបាទអរគុណខ្ញុំមុននឹងឆ្លើយតបនឹងចំណុចនេះសូមថ្លែងអង្គរព្រះគេរៈគេរៈគ្រប់អង្គនិងសូមគោរពបងប្អូនជនជាតិខ្មែរទាំងក្នុងនិងក្រៅប្រទេសជាទីគ្រប់គ្រងតាមទាំងអស់គ្នាយើងពិនិត្យមើលឥឡូវនេះសូមសង្ខេបដោយខ្ញុំធ្លាប់លើកញឹកញយហើយអំពីការដែលយួនមានមហិច្ឆតាយកអង្គរជប៉ាយកទឹកដីកម្ពុជាក្រោមតាមរូបភាពផ្សេងៗហ្នឹងខ្ញុំធ្លាប់លើកច្រើនហើយអញ្ចឹងឆ្លើយចំនៅចំនួននេះតែម្ដងយើងគិតតែពីរឿងឆ្នាំ1979មកខ្ញុំពិនិត្យមើលឃើញថាក្រោយពីមានរបបប៉ុលពត3ឆ្នាំ8ខែមកឃើញថាយួនហ្នឹងគឺថាវាជាការឈ្លានពានលើកទី2នៅឆ្នាំ1979ហើយឆ្នាំឈ្លានពានលើកទី1នោះគឺនៅឆ្នាំ1945ដែលមានការបង្កើតនៃចលនាខ្មែរវៀតមិញនៅក្នុងប្រទេសកម្ពុជានោះនៅឆ្នាំ1951ហើយចំណុចដែលសំខាន់ដែលបានក្រោយពីឆ្នាំ1979មកគឺថាយួនវាធ្វើសកម្មភាពដូចជាយើងឃើញការដែលចង់បានទឹកដីកម្ពុជាមានរូបភាពច្រើនណាស់ដូចជាការបញ្ចូលកងកម្លាំងអាវុធគេគ្រប់គ្រងនៅក្នុងប្រទេសកម្ពុជារបស់យើងហើយមិនចាំបំណោះគឺថាវាមានពីប៉ែខ្មែរដាក់ដាក់តែនៅក្រោមគេដូចជាគណៈបកប្រជាជនដែលជាគណៈបកអាយ៉ងរបស់គេនេះគឺថាប្រកាសដឹងគុណឆ្នាំ1979 7មករានេះរបស់ថ្ងៃហ្នឹងនេះជាចំណុចទី1ហើយចំណុចទី2គឺគេបានរៀបចំលក្ខណៈក5ហើយបើតាមដែលដឹងក5នេះយើងមើលឃើញគណៈបកប្រជាជនគេតែងនឹងប្រកាសថាដើម្បីជៀសវាងកុំឲ្យមានរបបប៉ុលពតបីឆ្នាំ8ខែសម្រាប់ខ្មែរតទៅទៀតអញ្ចឹងបានជាមានកម្មវិធីក5ហើយកម្មវិធីក5នេះគឺថាគូដៅរបស់គេទៅធ្វើអីគឺកាត់ព្រៃកាត់ព្រៃនោះឲ្យអស់ទៅដើម្បីកុំឲ្យមានពួកចលនាតទៅក្រុមខ្មែរក្រហមនោះវារស់នៅក្នុងព្រៃនឹងបានដើម្បីធ្វើបដិវត្តតស៊ូប្រឆាំងទៅនឹងរបបដែលឆ្នាំ1979នោះដែលបានយួនឈានពានហើយគ្រប់គ្រងដោយគណៈបកប្រជាជនហើយនឹងយួនគេចូលរួមមកធ្វើជាជំនាញការអញ្ចឹងនៅក្នុងចំណុចនេះខ្ញុំមើលឃើញថាការដែលកាប់បំផ្លាញព្រៃឈើនេះវាមិនមែនជារឿងការដែលកំឲ្យវិលត្រឡប់នៅរបប3ឆ្នាំ8ខែរបស់ប៉ុលពតនោះទេតាមការពិតវាជាក្រលេះរបស់យួនហើយនឹងក្រុមអាយ៉ងរបស់គេដែលគេកាប់ព្រៃបំផ្លាញយកទៅលក់ដូរដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនរបស់គេតែប៉ុណ្ណោះដូចជាសពថ្ងៃយើងឃើញហើយការកាត់ព្រៃឈើបំផ្លាញដែលព្រៃឈើដូនតាយើងបានថែរក្សារាប់
quan năm hỏi chờ khắc đài khắc miền mà đài miền buồn đọc mà thấy áo mà thông thông á nhưng mà chạy buồn đọc mà thấy áo tiếng cho tầm hôm một chờ từ là bay buồn tam mai thế nào nên là chờ đôn ta bàn để sản tục thấy cá pho phải giỏi cây chờ thôn tiên to mà chiết thì cứ miền phải giỏi chán nè thì mua cứ cà phê và toàn là cái hai là tụt to bầu rốn thì phí cứ thà bị cà phê bạc thì thà nó cứ thà sổ chiết bốn thì bây vì ai sổ chặt liền mà ở miền là cái nặng liền tiên toát đầm bây soi sọp mốc bàn ở lục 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 dương nhờ chiếc bộ rộng thầm ai dương để cập bộ rộng nơi đó bàn miền chất vừa xoài khó hay bàn miền đó là sổ chiết bốn ở miền sổ cà phê khó khó hay là public welfare cứ thà về thai xa tăng bởi dòi xa thiền nè sọc cập hiệp bỏ chân đồng chết này rút nơi khăn ông tập thấy mùi đôi dường và chấm ăn chết thì không ai chẳng chẳng lương ca các phòng toàn cây chơi nó kêu dường mưa khớn chẳng chấm ăn ra chết chẳng chấm ăn nơi khăn ông tập thấy cam chía còn mưa khơi xa nó kịp bọt một bữa ốc kết mùi đài và ta dương mình đào khớn tha ở đèn à quay đào kì các phòng toàn tới hai miền tục làm gì tục tạp rồi chấm ăn chấm bút nạt được nòm là muối đài là khăn ông cái nạt phạt ca làm lại và chấm ăn rồi ăn làm bọt chấm ăn làm mấy cà phê พอประหยัดจีดจีดแท้คนเทียนทำจีดได้แต่จีดประหยัดจีดพอยืงรูนู้บานคาทำเงินสกปรกรอนนี่ให้เงินพอประหยัดจ้างสำหรับจำจีดก็ลองมองคนชุดนุ่มชุดทำไมยืงจะมูลของพอไอ้จังยืงเคยทาตาพันกากรพรำนี่คือยืงมือเคยยืงจะนึกบอลไปลินบอลนำแซบนำไปนี่ก็ทาในขังเล็กนั้นก็ทาแบบยืงยืงปีกลุ่มนายออกขังนั้นในกลุ่มสควอลพอพิจารณาในกรมนั้นผมดังทางหมอนั่งจังใช่ไหมครับแต่ประชุมเต้ามันจังกรมจังไอ้สลับมาที่นั่งจีไทยในการพอยุ่งสำหรับขมายมุ้ยกับตัวปีสมัยโปรตมากสำหรับที่หาตะกอแปมนั่งไอ้มันจะมาสำหรับขมายแบบนั้นได้กับตรีบังพลางเจ้าโยติลุกโกลำไปโยก็โยตัวสกยุ่งเนาะเปลี่ยนมีนแต่ยุ่งเอาไว้เนาะขมายกันกรอเต๋อกรอเต๋อเช่นแกปอนไหลนั่งยืนคืนทำเวทีจากการเวทียืนมุ้นแกอาชาเชี่ยมหาณาจักรมุ่งยินท่าในท้องอ่ะมหาณาจักรก็คือเชี่ยมหาณาจักรในประเทศยืนตรงประตูปิดได้มาตัวเราตัวเราจันตัวเรายืนเดียยืนตัวเรามอนลาวเนาะแต่เรายืนเราซอแต่ตัวท้ายตัวล้าวนั้นอยู่แต่ขนมถ้ายืนวิ่งกันไหลนี่ส่งจุดเด็ดคือมองโอนจุดนุ่มจุดทำไมยืนมาจุดทองไหมมาซะยุ่นตามการตัดวิจิตเจ้าเนี่ยไปประเทศโต้หมู่ดิในตำบลยูน้ำในเครื่องตำบลฮาตาหาน้ำกลอยมหาสายพิษฮาคาตรงซึ่งจึงจึงจีดยุ้นสิจีดเวียดนามยิ่งจะยุ้นครับพิษยุ้นยุ้นนั่นก็มาเอาใจท่าหรืออ่างแม่หรืออ่างพุทธที่ตั้งแต่ไอ้เลยยิงมือหลังปีมาให้กีตายุ้นสปาร์ล็อกอับไว้ตั้งแต่จมลึกนาคาได้เป็นเจ้าท่ายุ้นกับตรงแต่เมียนมาให้กีตาจ้องมาตัดในการบัญชีกันยิ่งมือคืนกลอยพิษมาฟอร์มเราจะตัดบุ้นไอ้เลยนี่จีนมือคืนยุ่นโดยที่ทองสำหรับที่การมีมีความมือนึกนะยังคือไงคือโจลเหมือนล้อมคลุนมาทัวร์เชียร์ไปชีพรักทำไมคายโจลโจลเชียร์ถึงชีพทำไมให้ถึงกันที่มกุยแล้วก็เหมือนใจดิฉันแล้วก็น้องกองกับนางกนอมุดแล้วตอนมีคลายใจเย็นลมใส่ตู้ฮาร์ดกายปีเนาะฮาร์ดตายคือกายสีก็ไม่ใช่เนี่ยอันนั้นยังมือคืนแบบบีบคาคาเหมือนล้อมคลุนโจมพื้นเชียร์ไปเชียร์โปรตุเกสมาเยอะแต่พิซายุนจะหาจันดีจืดอย่างเมื่อคริสต์เอาอ่ะนั่นจะหาทำชิจุนกี้มาวุ้นรอกกี้มาตามเขาฉะนั้นฉันจะภาษาบอกกี้นั่นกี้มาผลล้อมคล้วนโจมเชียร์ถึงจีบทำไมมันจำปัญญาไงยังคือแบบทำไมกับมันคลายนั่งจะลองมองให้มันคลายจริงไหมยังคือท่านอยู่รับมันไตรบอกยุนนี่กับมันส้มอยู่รับมันไตรทำไมอยู่นั่นเอาช่วยสมดุลบอลกรมชิจุนบอกกี้นั่นทำมาลงซีในกรงประเทศขมายนั้นเอาบางโจชีสิงจิตขมายท่ออันนั้นอ่ะยื่นมือคือให้ขมายยื่นเป็นมาแต่ทรงยืนโจสิงจิตยื่นเหมือนนั่นมีนี่อาตาเมียนได้การจะยื่นนั้นประโยชน์จากในกรรมชีกรองมาหายนั้นจะมาความรักสายสมบูรณ์ในพลังการเอาวีหายนั้นแล้วไปชี้โจมาตามรูปคิดมันติดแล้วนี่ยื่นชานกับไลน์ยื่นมือคือจังกีมันจะเลี้ยงซากระน้อยในช้างปูน้อยในการบังไฟยื่นลมตีนี้ในไลน์ไฟลนนั้นชนะก็เมียนยื่นนะชีจนยื่นในดอกสามประเทศเอาในนี้เมื่อเราคำพงเท่าไหร่คืออภิธรรมกรทำไมนะเรียนช่วยเราต้องความในชุดมาคือสมใจทำแบบเป็นตีรับทำได้แต่เราทำมาแล้วไปยกกรรมกรบอกกี่ด่าให้ตาปีเนี้ยให้ตาปีเนี้ยเชื่อบริงมาใส่ให้ตาไปทำมาประมาณไหนฉันบอกมาใส่ให้ตาไปทำมาหนึ่งมาเพย์มือเนี้ยมาให้บริษัทเราเลยได้ยืมถึงนัดซื้อคือเราไปยกเต็มยุ้นประมาณกรมพ้นในดังตรงนั้นยมกับเรียนจีจะเทคเต้มวยจุดนู้นเท่าไหร่ต้องจุดเนาประมาณเรียนไทยตาหนึ่ง
hai nấu khăn nóng miền cầm hốt kinh tế ở đây cầm hốt bọn dư nước chiếm sang một chi khơi tràn vào màn chiêng sam sai tập cầm hốt được không ai cái xác chiếm miền đấy cái mà sân chia sam một tiếng nhưng từ lúc tới còn là dư nước bị trâu sam sai hai tập mơn khách ta và cả hai đến khi cái là tổ công tác mình tràn toàn óc thì khi mà toàn màn phần đất ở bàn óc hết còn là cái là xa chấm nôn tệ phần nặng anh trong nông người hạch ta cam mà co dư miền tí nè cho vào đó là mặt sai hạch ta đó là hai tập mơn hạch ta ta dùn miền bảo màn phải nè. Nếu chỉ được mũi, mình trang ta đặt đầy xa mà tiến ao tới cái trịch bầy chớ, ốc thông thiên hòm chiếc tế. Thêm những ca mà coi dùn nó vô mà đặt nó tự tạo ông càng nghe câu hoài năng sư, thay tiết phòng. Thôi chẳng nó chi bay nó khứ nhé, cả phần thoi phía bầy có, vì tao chỉ đôi chẳng tiết thì lý tạo mũi, thì tay này dây khao khao với tha. Cả phần thoi phía bầy có, như tắc nhạc cỏ và phân cỏ, tắc nhạc cỏ, nó so là ọ nhạc cỏ, so là miến, so là nhạc miến hát là miến này. Phần tái hắn bị lên, và các bị nâng, do một cái đất cư, à, phải ta bạn, hay ấy, nơi phần tiết thay, nơi phần tiết mà lê, nơi phần tiết cổ rê, cần thôn, nơi phần tiết sẽ có nhóm, cộng công thần miến thay là cá, nơi phần thay bị đi, thì nhóm nâng đặc lịch khách, là xong chút, nắp chút cho môi nó hạt kẹo rất tốt, phần tiết phần buồn, nơi phần tiết thay, phần tiết mà lê, ติดตัวเองขนมติดจะปนแบบนี้สนาสมอ่อนกี้จะหักขาขนมการก็สักเท่ๆหากจะสตาร์ทติดจะหมอนก็ได้ดำไปอย่างเดิมจุดนู่นขาแต่ซอกชักเตียงเหมือนซอกปั๊บนองกระดิ่งมือมือเงินจุดนู่นประมาณเนี้ยให้บางเทียมช่วยบางนี้ชาเข็มกึศหาไปย้อนจุดนี้จิตทำไมวิธีทำเทียนะเขาจุดขั้นนะจิตใจยืมมือคืนขายึดตาสัมปองกิ่งไม้โฮจะเป็นหงอกเติ้งโกนจาวบอกกี้ที่อ่านบอกรอบอกกี้นะกี้แบบจุ่น จุ่มจิ้มไปจิ้มจุ่มยูนมาเกี่ยวมาเกือบผูกเพียบมาทัวร์จีนเนี่ยต้องซีทอมนะไอ้โจจีจีทำไมให้มาทัวร์ก็มีนิยมโดยจีทัวร์บ่ไรบ่ไรก้าวบุ้นนี่นั่งบุ้นลอยก้าวบุ้นบอกเอากระดาษนี่นั่งเคยนั่งบ่ไรนั่งกระดาษสักจะมีนิยมบ่อยู่ให้บ่ไรมวยจำนวนที่ก็ยูนมาเนี่ยก็วิบานรู้นั่งขนมบ่ไรตรงใดนี่จีจุดต่อสามมวยซ้อแข่งให้ยืมมือคืนค่ะเปียกปอนนั่งกากระดาษทอดพิษไกลกรอนนั่งเออขยม จากบ้านในไงสมบูรณ์ไทยวิจิกาเอาชนะปีปอนด์อัปรามมาสำนองปอปีปอนด์จุดนึงจิตทำไมจุดแก้ปฏิชาณะสองเมียนจำนวนจิตมาไทยตามไทยครั้งบ้านเราสมบัติเพียงบ่งการคณะปักนโยบายมุ่ยจังบ้านจิตเพียงบ้านบ่งการคณะปักนโยบายคณะมุ่ยชุมชาคณะปักยึดที่ทอดจิตทำไมในไงตีสมบูรณ์ไทยวิจิกาชนะปีปอนด์อัปรามประตัวปีกาบ่งการเท้าคืออยากเจอบ้านไทยจิตปีไทยแต่ไม่ไทยเพียงบ้านละ ในคัดมวยเตือนเนี่ยหักเพียบรบเอาหนึ่งเตือนองค์การใจกาได้กี่ชีกรมอัญญาขนาดช่วงจะน้องอัญญาขนาดถึงอ้อหนึ่งในกระตอนในครั้งนั้นก็ทายืนจองมาเอาองค์การใจกาหักเพียบรบเอาจะไปเชื่อซาจะมวยกรมจุดนี้ก็จะบ่ได้ไปมาดักการระยะไล่ถ้าขณะการการชี้ติดต่อการบอกฉันเอาต้องเอาวิทย์หนึ่งก็ติดกันบูนึงหักมัน ปุจิบรัฐทำไมยืนได้แต่จำจำนวนสกุลแต่ทุกการมาก่อนในปีนู้นบางโจรุ่มทุกการบอกชนะเสียงชนะบอกชนะคมถึงการเสียงบอกชนะสกอลฟังได้นี่กรุธาบีดยืนทุกบ้านนี่ยืนครอบหนึ่งหนึ่งเรียนปีเมตตาเมตตาบุ้ยก็ทายยืนยืนปีเมตตาหามุ้ยคือจุดหนึ่งปีปานใจท้าปีจิบรัฐทำไมคือจีมันจะหำนะก็จะวิสนาปฏิจิตจังก็ปีจะหำนะจะวิสนาในกระไรจุดหนึ่งนะจุดหนึ่งตรองได้กว่าสมรจิตบอกชนะคอนโทร ก็นักปฏิยุบายน้ำมุ้ยได้เพื่อการงี้ผมร่ายเอาชันเจ็ดปีเดียวขมายจังมันก็นักปฏิยุบายน้ำมุ้ยได้เพื่อการงี้การปีพอประจอจิตตุ๊กตะก็นักปฏิยุบายน้ำมุ้ยได้เพื่อเติมที่ทางการปีโตระนาดที่สุดในอัตตะไตไอกริสไอเนียงอาชีพเล็กในกิจกรรมยืมชีวิตสร้างเอาเรื่องเงื่อนไขเอาเมียนปฏิจิตรเรื่องคลายเจ้าชีวิตปฏิจิตมุ้ยเมียนกระทะมงคลปีทางกระทะมงคลคือตะไคร้สกุบยางและขนม ปฏิบัติอยู่เนี่ยวิธีจุดมุ่งหมายยืมก็จะสมัครจัดคือการก่อนเคยบางสัญญายืมคืนค่ะก็ออกมาจูรุบอชนาวจันยืมยึดทอยกลายติดยืมคืนค่ะเอาไว้ได้ลุกซ้ำหนึ่งปีบานแต่คือปีนี้ลุกซ้ำแต่ค่ะแต่คือในการจ่อจ้านในไตรมาสพันปีกันนะชนะปีก่อนดับบุญนี่บานเจ็ดเวทเลยเนี่ยไปโจ้เต๋อบานของการจะมาบุกการประกันเดินหนึ่งเรียบจอมในการบอชนาวจูตังกับนางดิ้ก็โดนจีการบอชนาวคุ้มในการนั้น ก็ได้เด็กคนนึงมีตาใสกับมุ้ยมีตาหามุ้ยมีตามาโดยปีบานใจนะฮะไปเชื่อร้อยทำไมแต่ปีเพลงไม่ก็มีนักตัดสัญญาณมันไอ้บอชลอนมานี่ชี้จุดมุ่งหมายต้องตรงต้องตรงนะก็ปั้นท้ายมันบ้านอัด
ពីបានក្រាប់ភូមិសាស្ត្រច្បាស់ក្រ
លោកដិតបានលើកឡើងតកតងទៅនឹងបញ្ហាបច្ចេកទេសចូលរបស់យួនក្នុងការសម្រេចបំណងមហិច្ឆតារបស់ខ្មោចយួនហូជីមិញដើម្បីលេបយកទឹកដីខ្មែរកណ្ដាលបន្តទៀតលោកដិតបើតាមការមើលឃើញរបស់លោកបណ្ឌិតថាតើកម្ពុជានឹងមានឱកាសក្នុងការរើខ្លួនចេញពីមហិច្ឆតារបស់យួននេះបាទយើងបង្កើតគណៈបកប្រយោបាយហើយគ្រប់សកម្មជនជាពិសេសគណៈបកប្រយុទ្ធធនជាតិខ្មែរដែលខ្ញុំជាប្រធាននិងនាំគណៈបកនោះគឺថាខ្ញុំតែងនឹងឲ្យបញ្ជូនដល់ថ្នាក់ដឹកនាំក្រមអាវ៉ាលហូតដល់ថ្នាក់ក្រមដើម្បីបញ្ជូនឲ្យកូនខ្មែរបានជិលអំពីទូនីតិថាខ្លួនឯងកូនខ្មែរក៏ឲ្យប្រើទៀតថាជាឡោះគេមកយើងមិនគិតទៅគ្រួសារយើងបានសោកខ្ញុំសូមបញ្ជាក់ជូនចំណុចនេះជូនដល់បងប្អូនជនជាតិខ្មែរឲ្យបានជឿថា បងប្អូនជនជាតិយើងមានគ្រួសារមួយថាគ្រួសារនោះគឺជាកោគ្រួសារអតិថិជនប្រាំអ្នកទាំងអត់ទាំងកូនទាំងម្ដាយទាំងអស់ហ្នឹងក៏ប៉ុន្តែយើងចង់បានសុខឲ្យចម្លើយថាចង់បានសុខទី1ទី2ចង់បានសុខមង្គលចម្លើយថាចង់បានទី3ចង់បានភាពរីចម្រើនរុងរឿងនេះថាចង់បានអញ្ចឹងទី4នេះចង់បានសេរីភាពនេះថាចង់បានអញ្ចឹងទី5នេះគឺថាយើងចង់បានការពារគ្រួសារយើងបានសុខនេះថាចង់បានដូច្នេះ បើយើងពន្យល់ឲ្យគាត់យល់អំពីទូនីតិថាគាត់ជាកូនខ្មែរតែគាត់គាត់មានភារកិច្ចអ្វីខ្លះនៃការពីគ្រួសាររបស់គាត់បើគាត់ងើបឡើងគាត់យល់គាត់ធ្វើការជ្រើសរើសគណៈបកនយោបាយណាដែលមានឆន្ទៈបំរើផលប្រយោជន៍របស់ជនជាតិចង់បានដូចខ្ញុំអធិប្បាយនេះអានេះស្របហ្នឹងគាត់ជ្រើសរើសអានឹងហើយដែលជាការរើសបំរាស់ទៅបាទទី1ហើយទី2 ក៏ចឹងបើយើងមិនបញ្ជូលឲ្យគាត់យល់អំពីទូនីតិខ្លួនគាត់ឲ្យបានច្បាស់កុំឲ្យគាត់ថាគេមិនយើងមិនណាគេធ្វើជាខ្វល់រឿងនយោបាយចំណុចនេះឯងជាចំណុចមួយគេហៅថាខាត់បងធំណាស់អញ្ចឹងខ្ញុំគិតថាគ្រប់គណៈបកនយោបាយម្នាក់ៗគឺគេបានចែកនៅក្នុងលក្ខខណ្ឌពីកាសរបស់គណៈបកគេបានធ្វើគោលនយោបាយរបស់គេម្នាក់ធ្វើគោលនយោបាយមិនល្អទេគេធ្វើល្អក៏ប៉ុន្តែគណៈបកនេះយើងចង់សួរថាជាគណៈបក ឯកវិទ្យបតកបំរើផលប្រយោជន៍ជាតិបតកបំរើឆន្ទៈជារាជខ្មែរបតកឬក៏ជាគណៈបកអាយ៉ងឲ្យក្នុងបតកនយោបាយណាមួយនេះចំណុចនេះឯងដែលជាចំណុចសំខាន់ដែលយើងត្រូវធ្វើការចុះសបផ្សាយពន្យល់គាត់ឲ្យគាត់យល់ឲ្យគាត់ចេះភាពរលឹកដើម្បីធ្វើការចូលរួមជាមួយយើងក្នុងការសម្រេចចិត្តក្នុងការបោះឆ្នោតឲ្យគណៈបកបោះយើងហ្នឹងឲ្យបានជោគជ័យនិងឲ្យជាការរឿងបំរាស់រួចហើយតពន់នឹងចំណុចនេះមួយទៀត មេត្រាមាន2ចំណុចមេត្រាហ្នឹងខ្ញុំបានលើកមេត្រា56មេត្រាសំខាន់ហើយតែនៅមេត្រាមួយទៀតគឺមេត្រា 76 ចំណុច4បានចែកយ៉ាងច្បាស់ថាតំណាងរាជខ្មែរយើងមានអាយុ 25 ឆ្នាំឡើងទៅគឺថាអាចឈរឈ្មោះឲ្យគេបោះឆ្នោតបានគឺតំណាងរាជឲ្យគេអញ្ចឹងនៅក្នុងរដ្ឋធម្មនុញ្ញមេត្រាខ្ញុំជំរាបជូនអំណាចនេះគឺថាវាមានអញ្ចឹងអញ្ចឹងហើយសូមឲ្យប្រតិភិដ្ឋទាំងអស់គ្នាហើយការដែលសម្រេចចិត្ត យូរមកចូលរួមបោះឆ្នោតមកធ្វើអត្តសញ្ញាណចូលអញ្ញាតម៉ាននេះមិនមែនជាខ្មែរពីដើមកំណើតទេអាមេត្រាដែលខ្ញុំលើកបានជាជួយជំនួយមួយតំណែងនេះគឺថាគឺតលលុត្រាតកូនខ្មែរពីដើមកំណើតបានអាចឈរធ្វើជាតំណាងនេះបានអញ្ចឹងហើយអាការសម្រេចចិត្តវាស្នាប្រជាជាតិលុត្រាតកូនខ្មែរពីដើមកំណើតដែរបើទោះយួនចូលជាសញ្ជាតិខ្មែរហើយក៏ដោយយើងងាកមើលទៅប្រទេសថៃយើងខាតថៃខេមហើយជំរុំថៃ យើងនៅទីផ្សេងផ្សេងទៀតគឺអត់ឲ្យមកច្បាប់មកសម្រេចចិត្តពីចំនួនដល់សុជាតិដើមមកគេទេហើយខ្ញុំលើកនេះមិនមែនជាការរើសអើងពូជសាសន៍ទេសូមជំរាបជូនចេះព្រោះអាពូជមួយហ្នឹងគឺអាពូជមេចៅពូជដើរយកដោះរបស់គេអត់មានការអីខ្មាស់ទេគឺជាពិសេសពូជយួនហ្នឹងតែម្ដងចង់បានតែទឹកដីរបស់គេទេយើងមើលបើវាមិនយកទីកូនស្វាបាត់លើរាជធានីពិភពលោកហើយហើយទឹកដីកម្ពុជាក្រោមមក26ខែក្រោមក៏យកតាំងពីឆ្នាំ 1
việc mình phải lâu mà mình phải lâu thế đó bỏ kế khi mình chọn bàn kế mà nghe chứ anh ấy cứ mà hai chị ta đang kế bàn trở đất tốt khác kế nên sao cướp cơ lâu anh đủ chân chẳng một việc chẳng nghe môn dọn đủ chân thì thằng dọn được cầu chúng ta phải cảm giác cao cảm một chị phần ta một chết cả lấy đi nhưng mà có gì dân to bán đi dân chọn bàn rồi mình ta được ăn phụ trách thì phần ta dân trâu cả hạ bọt pháp bằng to của quét mình pháp sinh chết tô và đề cám hỏi chúng bàn tăng răng bắt lọc ha ní cử dùn mình nên thì ở dưới mình này nâng đáng khả mại đi cua trâu thư giảng mạnh nên khả năng cả lấy nâng và bác xem phải chạy chú chẳng thay đôi chứ nè không mà chạy chú tha đương ca bằng ca pháp nâng với ca một chiến mấy mấy công phục được trong bằng ca bác lấy đi chạy con ta nâng đã tạo nhiều bài vậy đó mình vì nó lại càng bọt mưa và châm đi một bọt cả thế đó thì là mình ai cho thôi thì trên là tại bàn thế đó nên trong một trẻ chúng là nó chỉ thật mạnh mối và làm gì bị miệng mưa mắt như khơi là o mà nó bắt được cái hai là bọt đó ta la ca mình ai kỳ bọt kế đó hay mình ai cũng không kế mà ngay thì đang đặt lo mà thay mà đắng nó bán nó sẽ bị đắng thì tha mấy cái bán ta la ca bọt kế mọt kế bắt lơ kế cái là thao dây tam tu tu ở dây tam ta thì nã mới đến là nó mới đặt hai thật là o nè chẳng hai chẳng là cái sông thì biết chút mà còn chừng mình chết chẳng thì môi để sắp quanh những quan sát ra cha mình chơi đi ca chút thì cho phần nặng thật khóc không người ta thì nhất hai môi tiết dương mưa bị chết á à lấy việc hết tuần sau ca là khoang men tên ca na cho nhiệt mật bò ôn kê bạc bộ nhạc tốt nhạc thống kê châu ca nghĩ kê châu cao kê tóc thì bàn sạc thông chiếu nhạc đấy tăng bị thương ca tăng bị chất của môi là hôn ra quanh những quan sát đòi bây cho anh khoa sạc môi sạc bi sạc bấy vì nơi ta sạc môi sạc bi sạc bấy là đáng mấy cơ đưa ai chơi thôi là bác con khoa ai này đôi chết trong sông thì nông phố đó cướp cái nắp tắc cướp cơm là có chiếm sách nông ra thàn bá sông mê ta không ai lê thử chẳng ấy ở mưu tam là bấy để bên quân sầm mặt à tay tắc thiết ca nghi bỏ kì quân sầm mặt bỏ kì ở việc cứu hàn tình mất như ai đi chơi trình đất mũi cả lượng cực chất thoáng chậm vô kẹo quan nâng cam tắc ca nghi và tây cá này miền đặc hai tập luôn tiến làm bay trên trăm ở những chỉ vất hay cá phía đó hai này thấy không cung ta này mùi mùi thọ nó là chúng nó đang hay là gì ai cái qua nhà hát loài tọt lên cửa luôn đang bán đọc loài qua nhà hát bán còn mọi người bạn mong chặt đây ta một chi cái đá tiếp tục khả năng mà bạn lúc nó sụp nuôi trong cầu thì cầu bị đọc tam play được chỗ bài thật ta ai đọc tam play nạp xe em bị rưu được chỗ bài đấy lúc nó nhưng kết hạ rừng ní cử chỉ rừng mùi các quan tâm năng do ông trả mạc xa thay để khiêm dạng ca cả lòng máu ca bị mấy mấy đi và màn cháy ngày đi ti ngày bốn ní khiêm có bàn thưa nhà độc lập nơi đây thay ngầm lo cun o bạc cun đó là trả mạc xa nơi bạc cho bón đàn ca bị chứng nằm ti quan trả mũi hay cái nó miền trật tự ca trong sáng thì còn trong thì còn tám kẹt còn đang sau tiền chóp hay đang phải hạ trung đài ca này là tròn tròn chỉ non to chắc ra rồi nên lúc cái tham ăn trộm thực thiết thì nhà bằng pin bằng tháng là tùy cho nên cạnh đầu tiên thì cơ bản trong chấm nước khô nơi không cạnh đầu tiên thì cơ bản chấm nước khô đó cứ miền cái tham do thực thiết thì nhà tiền lai na để miền thì một món chắc là từ lúc chào phần sẽ bài ăn lúc chào thì bài từ kia là dùng từ ăn hoặc của mình thay phải kia nó còn miền ca ca một chân rung tay hay còn miền là các toàn ta đang ra chẳng chẳng lúc đang si chẳng cầm được tha đối trong bàn là chạy chun bằng hot tam ăn lên Facebook hoặc nhom tại miền chúng một thằng cần nặng bắt cái chút thì thọ chết mày cơ bản của họ nó ở pi ca là một con là toán phải nó mới ca của luôn chết chẳng nhờ ở bản là khai tàu đầu tiên ở khai tàu chỉ khai tàu mũi rồi là sát ta chết của luôn chết ai cái thiệt chết khai ở tàu chỉ chăn kẹt tàu chỉ mũi là nó ác mà chứ nơi cái miền chi năng mũi chết chẳng hai bản chỉ khi ông thứ hai chỉ đọc tầm mấy khai mẹ ra cần lòng một tầm mấy đi nhưng mà thứ cả cho con รวบรวมเครดิตโดยที่สมป้อนกระดาษตักจีมวยหนึ่งลูกเด็กคนชายนี่กระดาษบานกระดาษมาแล้วมาส่งคือการจองสมป้อนนี่คือการรวบรวมเครดิตยึดอัดจังอัดกองขมายไปจึงเครดิตยึดอัดจังอัดกองขมายริบปอกเครดิตปัจจัยขาดไว้ที่เครื่องเลือกที่ลูกจอมอย่างที่
បាទប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទីមេត្រីកិច្ចសម្ភាសក្រោមប្រធានបទថាតើរូបភាពបែបណាដែលបង្ហាញឲ្យឃើញថាយួននៅតែមានមហិច្ឆតាចង់បានប្រទេសកម្ពុជាបាទឃើញថាមកដល់ទីចុងបញ្ចប់ហើយខ្ញុំបាទសូមថ្លែងអំណរគុណដល់ការតាមដានស្ដាប់របស់ប្រិយមិត្តនិងសូមថ្លែងអំណរគុណទៅដល់វាគ្មិនរបស់យើងគឺលោកបណ្ឌិតហេងរិទ្ធីបាទអរគុណសូមជម្រាបលាលោកបណ្ឌិតបាទ របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលអស់លោកនៅនាងតាមដានស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះវិទ្យុខ្មែរប៉ុស្តិ៍សង្ឃឹមថាការតាមដានស្ដាប់របស់អស់លោកនៅនាងនឹងទទួលបាននូវចំណេះដឹងដើម្បីជួយពង្រីកបញ្ញាដល់សង្គមមនុស្សជាតិក្រុមការងារព័ត៌មានរបស់វិទ្យុខ្មែរប៉ុស្តិ៍យើងខ្ញុំនឹងវិលមកជួបអស់លោកនៅនាងនៅវេលាការផ្សាយនាថ្ងៃស្អែកជាបន្តទៀតសូមអរគុណ